ស្វាគមន៍មកកាន់ Flash New on Drachen យើងចង់សំឡាប់វ្លាដីមៀពូទីនប្រធានាធិបតីរុស្ស៊ីរូបនេះគឺស្ថិតនៅក្នុងបញ្ជីធ្វើឃាតរបស់អ៊ុយក្រែននេះគឺជាការលេត្រដាងកដៅកដៅចេញពីមាត់របស់លោកវ៉លឌីមគ្រីបិស្គីដែលជាអនុប្រធានផ្នែកងាយស៊ើបការសម្ងាត់របស់អ៊ុយក្រែនគណៈលោកប្រធានាធិបតីវ្ល៉ូដីមហ្សេលេនស្គីបានបោះពាក្យសម្ដីថា ពេលយន្តហោះចម្បាំងអេស16មកដល់ពេលនោះហើយគឺជាពេលដែលទ័ពឆ្លៀនពីរបរ روس ីត្រូវរត់ទៅស្រុកវិញពេលថ្លែងប្រាសាទព័តដែលមានダイវរបាលមងកាលពីថ្ងៃពុទ្ធបន្សល់មិញនេះលោក Krispiski បានបញ្ថែមថាមន្ត្រីក្រៅអវៈរបស់លោកក៏កំពុងតែតាមប្រមាញ់ მე បញ្ជាការយោធាគំពូលគំពូលរបស់រុស្សីផងដែរពេលត្រូវបានស៊ូនប់បន្តថា តើភ្នាក់ងារចារកម្មរបស់អ៊ុយក្រែនពិតជាកំពុងតែព្យាយាមធ្វើគិតប្រមុខរដ្ឋរុស្ស៊ីមេរឹងយ៉ាងណានោះ?លោកបានឆ្លើយដោយគ្មានការស្ទាក់ស្ទើរបែបនេះថាលោកប្រធាននាយកប៉ដៃវ្លាដីមៀពូទីនបានដឹងខ្លួនហើយថាយើងចូលទៅជិតកាន់តែគៀកគាត់ហើយនៅពេលនេះអនុប្រធានចារកម្មរូបនេះបានបន្តទៀតថាកន្លងមកនេះលោកប្រធាននាយកប៉ដៃវ្លាដីមៀពូទីនរੂយជីវិត គឺដោយសារតែលោកពូនសងំនៅក្នុងរោងក្រមដីមិនហ៊ានចេញមកក្រៅហើយអ្នកដែលហ៊ានបង្ហាញខ្លួនជាសាធារណៈគឺមិនមែនលោកពូទីនពុតបកកត់នោះទេលោកបានបញ្ជាក់បន្ថែមថាលោកព្រីកូស៊ីនមេក្រុមហ៊ុនទីហ៊ីនស៊ីឈ្នូវេកណឺក៏អ៊ុយក្រែនតាមសម្លាប់ដែរហើយលោកសឺជីស াগ ៊ូរដ្ឋមន្ត្រីក្រសួងការពារជាតិរុស្ស៊ីនិងអគ្គមេបញ្ជាការលោកវ៉លេរីក៏ថឹកនៅក្នុងបញ្ជីត្រូវកំទេចចោលដូចគ្នា វាយត្បတ်អ៊ុយក្រែនមានបញ្ជារួចហើយបែបនេះក្ដីប៉ុន្តែក្រុមអ្នកវិភាគខ្លះបានលើកឡើងថាបំណងចំកោះរំលើងមេដឹកនាំកម្ពុលកម្ពុទ្ធផុតលេខរបស់មហាអំណាចលេខពីរលើโลกទាំងនេះបែបនេះគឺมันងាយស្រួលដោយការគិតនោះឡើយពលគឺស្គមថាឡើយដល់អាយុជីវិតសំបីតែប៉ះរំជើងរបស់លោកពូទីនក៏មិនបានផលមើលទៅគណៈ ការលិត្រដាងបែបនេះលោកប្រធានាធិបតីសាលែនស្គីក៏បានបោះពាក្យសម្ដីផងដែរថាការគុតគងយន្តហោះចម្បាំង F-16 ផលិតនៅអាមេរិកមកឲ្យអ៊ុយក្រែននឹងជាសញ្ញាប្រាប់រុស្ស៊ីថាដល់ពេលដែលត្រូវនិយាយពាក្យថាចាញ់ហើយហេតុដូច្នេះរុស្ស៊ីដល់ពេលដែលត្រូវនិយាយពាក្យថាចាញ់ឬក៏មិនចាញ់នោះមានតែរងចាំមើលសិនទេ បានលើចេញពីមាត់របស់គូកលលោកប្រធាននេតថាបដីវឡាដេមៀពូទីនដោយផ្ដាល់ហើយទីហានវិមានក្រំឡាំងបានសំឡັບជនស៊ីវិលហើយទីហេររបស់ខ្ញុំបានបាត់បង់ជីវិតអស់ប្រហែលជា20,000នាក់នៅក្នុងសមរភូមិនៅបាមូតនេះគឺជាសម្ដីបញ្ជាក់ចេញពីមាត់របស់លោកព្រីហ្គូសិនដែលជាប្រធានក្រុមហ៊ុនរឺទីហានស៊ីឈ្នូវេកណឺនៅក្នុងអត្តបទចុងខ្សែនៃសារព័ត៌មានអាយ៉ាសារាកាលពីថ្ងៃពុទ្ធលោកព្រីហ្គូសិនបានលើកឡើងថាលោកបានជេររើសអ្នកទូប្រហែលជា50,000នាក់ដើម្បីប្រយ តែបើគិតរហូតដល់ពេលនេះនៅក្នុងចំណោមអ្នកទាំងនោះគឺស្លាប់អស់ជាង22%ទៅហើយហើយទិហេនកិច្ចសន្យារបស់លោកក៏បានបាត់បង់ជីវិតប្រហែលប៉ុណ្្នឹងដែរនៅក្នុងសមរភូមិបាក់មុតរອບខែកឡោមនេះ កណនុលោកក៏បានបន្តរិះគន់ទិហេរបស់វិមានក្រមឡាងថាបានសំឡាប់ជនស៊ីវិលសឡូត្រងគ្មានទូកំហុសតើទៅសោះផងដែរការលើកឡើងអំពីរឿងសំឡាប់ជនស៊ីវិលនេះគ្មានអ្វីចម្លែកនោះទេព្រោះបច្ចុប្បន្នលោកព្រីកូស៊ីនមិនត្រូវរើគ្នាជាមួយនឹងមេក្រសួងកាពីជេរូស៊ីស្រាប់ទៅហើយដោយលាយស្របពេលទៅទទួលស្គាល់ថាទិហេរបស់ខ្លួនសំឡាប់អស់ប្រហែលជា20,000នាក់ទម្រាំដណ្ដំបានយកបាក់មុតនោះលោកព្រីកូស៊ីនក៏បានក្រៅដំណឹងថាប្រសិនបើប៉ារ៉ូរុស៊ីធម្មតាបន្តចាំទទួលមិឈ របស់ពួកក៏ត្រឡប់ទៅផ្ទះវិញបែបនេះគណៈកូនកូនអ្នកមានសោយសុខដេកលំហែកាយហាថ្ងៃលេងយ៉ាងសបាយអញ្ចឹងមុននឹងក្រោយរុស៊ីគង់តែប្រឈមនឹងការងើបធ្វើបដិវត្តដូចឆ្នាំ1917ជាជាមិនខាតលោកបានបញ្យល់ថាដំបូងឡើយគឺតិហ៊ាននិងបាក់បោលហើយបន្តមកទៀតមនុស្សជាទីឆ្លលាញ់របស់តិហ៊ានទាំងនោះនឹងងើបឡើងតស៊ូផងដែរ មេបញ្ជាការក្រមកងជីវពលដែលបើកការវាប្រហារឆ្មေါនៅលើដំបន់បេការ៉តនៅក្នុងទឹកដីរុស្ស៊ីនៅក្នុងសប្តាហ៍នេះបានប្រមានការពីថ្ងៃពុទ្ធម្សិលមិញថាក្រុមរបស់ខ្លួនបានបើកការវាប្រហារលើទឹកដីរុស្ស៊ីបន្តទៀតនៅក្នុងពេលឆាប់ៗនេះមេដឹកនាំរូបនេះឈ្មោះថាដេននីសដែលចាត់ទុកខ្លួនឯងថាជាមេបញ្ជាការកងតបស្ម័គ្រចិត្តរបស់រុស្ស៊ីហើយកាត់ថា OVC បានលើកឡើងបែបនេះនៅក្នុងទឹកដីអ៊ុយក្រែនមួយថ្ងៃបន្ទាប់ពីទីក្រុងមូស្គូលអះអាងថាខ្លួនបានវិបងបញ្ញជនជាតិនិយមអ៊ុយក្រែនចេញពីដំបន់បេការ៉ាវិញហើយលោកបានបញ្ជាក់នៅក្នុងសម្ងំសម្ដីដើមដោយសម្ដៅដល់រុស្ស៊ីយ៉ាងដូចនេះថាសូមអ្នកអត់ធ្មត់បន្តិចទៅរងចាំប្រហែលថ្ងៃទៀតនឹងឃើញយើងនៅក្នុងទឹកដីអ្នកម្ដងទៀតហើយ ក្រៅពីផ្ញើសារយ៉ាងដូចនេះលោកបានអះអាងផងដែរថាអំឡុងពេលបើកការវិប្រហារទៅលើដំបន់បេក្រតកាលពីថ្ងៃច័ន្ទដោយលោកបានបងសម្ជាជនពីអ្នកតាបណោះប៉ុន្តែរុស្ស៊ីបានលើកឡើងថាខ្លួនសម្រាប់ពួកជន់វាយប្រហាររហូតដល់ជាង70នាក់ឯណោះហើយបានហ៊ានមកទៀតគឺនឹងគំនិតឲ្យคลายជាផេះតែម្ដង នាវាចម្បាំងធំបំផុតលើលោកគឺនាវាផ្ទុកយន្តហោះចម្បាំង USS Gerald R. Ford របស់អាមេរិកបានទៅដល់ទីក្រុង Oslo ប្រទេស Norway ហើយកាលពីថ្ងៃពុធសម្រាប់ការជួចជុំរយៈពីល្ໄដែរជាត្វាយប្រទេសជិតខាងគឺរុស្ស៊ីផ្ទុកកំហឹងយ៉ាងខ្លាំងហើយរិទ្ធជនថាវាគឺជាការបញ្ជាកម្លាំងមិនសមផលនៅបង្កគ្រោះថ្នាក់ យោងតាមប្រព័ន្ធផ្សព្វផ្សាយណូវេបានឲ្យដឹងថានាវាចម្បាំងដាច់ដើមពុលនុយក្លេអ៊ែប្រវែងរហូតដល់337ម៉ែត្រគ្រឿងនេះនឹងចតនៅក្នុងទីក្រុងអូស្លូ3-4ថ្ងៃមុនពេលបន្តដំណើរទៅរួមសមរភូមិនៅសមរភូមិអាតេក ក្រៅគ្រឿងវត្តមានកម្ពុលនិវេសចម្បាំងរបស់អាមេរិកមួយគ្រឿងនេះលោកទីម៉ូដែលជាអ្នកនាំពាក្យស្ថានទូតរុស្ស៊ីប្រចាំប្រទេសណ័រវេសបានឆ្លើយថានៅភៀកខាងជើងគ្មានបញ្ហាដែលតម្រូវឲ្យមានដំណោះស្រាយយោធានោះទេហើយក៏គ្មានបញ្ហាដែលតម្រូវឲ្យមានវត្តមានអន្តរាគមពីខាងក្រៅដែរម្យ៉ាងវិញទៀតនៅក្នុងទីក្រុងអូស្លូ តាល់ក៏ទទួលស្គាល់ថារុស្ស៊ីមិនបង្កកាកម្រៀងកុំហាយផ្នែកយោធាដូចផ្ទាល់ដល់ណូវេនោះឡើយហើយដូច្នេះសកម្មភាពរបស់អាមេរិកបែបនេះគឺគ្រោះថ្នាក់ខ្លាំងណាស់លោកឈូកជាជៀងរដ្ឋមន្ត្រីក្រសួងកាពីជាតិតៃវ៉ាន់បានលើកឡើងក្នុងថ្ងៃប្រហស្នេះថាដោយសារតែមានបញ្ហាកម្មវិធីសូហ្វវែរទើបមានការបញ្ជាពេលក្នុងការដឹកជញ្ជូនយន្តហោះចម្បាំងទំនើបស៊េរី S16V ចំនួន60រយគ្រឿងពីអាមេរិកមកតៃវ៉ាន់ កាលពីឆ្នាំ2019អាមេរិកបានព្រមព្រៀងលក់យន្តហោះចម្បាំងប្រកូល F-16 ស៊េរីថ្មីឲ្យតៃវ៉ាន់នៅក្នុងទំហំតម្លៃប្រាក់8000លានដុល្លារនៅក្នុងកិច្ចព្រមព្រៀងដែលនឹងធ្វើឲ្យកោះតៃវ៉ាន់បានក្រុមយន្តហោះចម្បាំងប្រកូល F-16 រហូតទៅដល់ចំនួន200គ្រឿងពលមានន័យថានៅតំបន់អាស៊ីមានតែតៃវ៉ាន់ទេដែលមានកម្ពុជាយន្តហោះចម្បាំងប្រកូលនេះច្រើនជាងគេអាមេរិកខំបំពាន់អាវុធមកឲ្យតៃវ៉ាន់បែបនេះគ្មានអ្វីក្រៅពីຕົកឲ្យកោះនេះលេញជាមួយចិននោះឡើយព្រោះសពថ្ងៃ ពងតែកម្រៀមកំហៃតៃវ៉ាន់សម្ប ам ណាស់បើទោះបីជាមានបញ្ហា software ប៉ុន្តែលោកឈូជឺឈៀងបានបេជ្ញាថាយន្តហោះចម្បាំងស៊េរីថ្មី F16V បញ្ជាទិញទាំង66គ្រឿងនៅមកដតៃវ៉ាន់ទាំងអស់ត្រឹមឆ្នាំ2026ពលគឺខ្ទង់ឆ្នាំដែលអាមេរិកព្រមមានថាចិននឹងលើកតបមកវាលោកជូកោនេះតែម្ដងសូមអរគុណសម្រាប់ការតាមដាន Fly You on Dragon